បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះចង់បង្ហាញពីប្រភេទថ្មសំលៀងបាទតៃសារបស់ខ្មែរអសរស៊ីបាទហ្នឹងហើយគឺជាថ្មសំលៀងក្នុងខេត្តមណ្ឌលគិរីបងប្អូនណាហ្នឹងហើយហើយបានមកមកទាំងមកគូនេះគឺស្អាតមែនតែនបាទហ្នឹងហើយហើយប្រភេទថ្មសំលៀងអសរស៊ីបែបនេះគឺអត់ងាយរកទេបងប្អូនណាយូរយូរជួបម្ដងទេបាទហ្នឹងហើយហើយនេះបានទាំងគូតែម្ដងបាទហ្នឹងហើយនេះនិយាយចំទៅធានាជូនថាជារបស់ខ្មែរយើងសុទ្ធ 100% បាទហ្នឹងហើយហើយសំលៀងញាក់សាច់ហ្មងបាទសំលៀងបាទហ្នឹងហើយបាទហើយតម្លៃសមរម្យទេបងហ្នឹងហើយមិនជាថ្លៃពេកទេបាទហ្នឹងហើយប៉ុន្តែបើសិនជាប្អូនស្រោបហើយគឺថ្លៃហើយបាទហ្នឹងហើយរបស់នេះគឺនិយាយចឹងហ្មងទៅបាទប៉ុន្តែក៏មិនមែនធូរពេកដែរបាទព្រោះប្អូនយកមកថ្លៃដែរណាហ្នឹងហើយហើយធានាជូនរបស់តៃសាជូនណាហ្នឹងហើយបាទកောင်းស្អាតបាទហើយមានមកគូហើយមកខាងនេះវិញគឺឆ្អឹងហ្នឹងកោះយកមកគឺវានៅជាប់ឆ្អឹងអញ្ចឹងឆ្កឹះអត់បានទេព្រោះឆ្កឹះខ្លាច់វាបែកអញ្ចឹងស្ដាយបាទទុកតែឆ្អឹងអញ្ចឹងមកតែម្ដងទៅបាទកោងតិចជាងខាងចំហៀងខាងនេះបន្តិចទេបាទហ្នឹងហើយហើយស្អាតបាទហ្នឹងហើយគេប្រិលបាទរិះសាតែជាប់បាទនេះស្អាតណាស់បងបងណាហ្នឹងហើយជារបស់ខ្មែរយើងបាទហើយសំលៀងគឺញ៉ាសាច់មកសំលៀងគូនេះបងបងមានបច្ច័យយកជាងគូជាគូចេះក៏បានបាទឬក៏យកតែមកចំហៀងក៏បានដែរបាទតែបើសិនជាយកជាគូខ្ញុំគិតទេតម្លៃជាគូជូនព្រោះអត់ចង់ឲ្យបែកគូណាបាទហ្នឹងហើយតែបើសិនជាយកមួយមួយបើយកខាងកោងវិញថ្លៃបន្តិចហើយបាទហ្នឹងហើយអរគុណច្រើនបងបងណាហ្នឹងហើយបើសិនជាមានឧបនិស្ស័យស្រឡាញ់អាចចែកយកទៅគ្រប់បានហើយប្រភេទនេះអត់សម្បូរទេបាទมันសម្បូរទេហើយបើសិនជាខ្ញុំរៀងសួរដៃសួរជើងបន្តិចប្រហែលຕົកពាក់ដែរបាទហ្នឹងហើយតែឥឡូវនេះគឺនៅដាក់ជាវជូតមកបងទេបើសិនជាស្រឡាញ់អាចរស់រានជាវយកទៅគោរពបានបាទ